បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនឹងជម្រាបជូនដែលមានចំណងជើងថាអញនោះគេស្រែកឡើងលុយស្ទើរគ្រប់គ្នាម្ចាស់ផ្ទះនេះស្រែកគោះចិត្តទៅវិញព្រោះម៉ាស៊ីនត្រជាក់9និងអំពូលរាប់រយគ្រាប់តែដល់ពេលកឹតលុយអស់តិចមែនតើបាទត្រឹមតែពិតជាគួរពិតជាគួរឲ្យភ្ញាក់ផ្អើលជាខ្លាំងខណៈពេលដែលនិយាយថាឡើងលុយតែបែរជាបរោះម្នាក់នេះហួសចិត្តទៅវិញជាម្ចាស់តែម្ចាស់ករណី Facebook ចលូវ៉ាបានបង្ហោះសារនឹងរូបភាពនារសៀលថ្ងៃទី10ខែឧសភាឆ្នាំ2019នេះដោយបានបង្ហាញពីការហួសចិត្តបំផុតដែលផ្ទះវិឡាដ៏ស្កឹមស្កៃនឹងមានមនុស្សរស់នៅជាច្រើនបែរជាភ្លើងអស់មួយខែ1000រៀលលោកបានសរសេរថាវាមិនដែលមានម៉ាស៊ីនត្រជាក់ដល់9គ្រឿងនិងអំពូលរាប់រយអស់តែ1000រៀលមិនដឹងគិតថាម៉េចទេហើយអស់តិចក៏មិនមែនអមក៏មិនមែនសបាយចិត្តទេតែគិតដល់អ្នកដែលខុសមកក៏ខុសមកក៏គោកទៀតវាមិនគិតយ៉ាងម៉េចទេលើលោកនេះរឿងមិនគួរឲ្យកើតឡើងវាច្រើនណាស់លោកបានឆ្លើយតបសារដោយសង្កត់ធ្ងន់ទៅលើការផ្ទៀងផ្ទាត់ខុសប្រក្រតីដោយសារបច្ចេកទេសឬដោយសារមន្ត្រីតើផ្ទះគេដែលមានភាកច្រើនដែលក្នុងស្រែកថាឡើងលុយស្ទើរគ្រប់គ្នានោះវាអាចមកពីករណីដោយផ្ទះគាត់ដែរឬទេឬអត់បាទថ្ងៃទី10ខែ5 2019ប្រិមិត្តចង់ជ្រាបច្បាស់សូមទស្សនារូបភាពដូចខាងក្រោមនេះបាទបាទសូមថ្លែងអំណរគុណនិងអរគុណប្រិមិត្តដែលបានស្ដាប់ព័ត៌មានបាទបាទសូមកុំភ្លេចជួយ Like Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា